នេះប្រកថ្ងៃទី4ខែកក្កដាឆ្នាំ2020អាយដាមមៃថុននអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់និងលោកជុំទៀវមានសំអាងសមាជិកាអាចិនត្រ័យប្រសិទ្ធភាពនិងជាអនុប្រធានស្ម ਾਕ មនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍអមដំណើរដោយលោកជុំទៀវតំណាងរាជមណ្ឌលពោធិ៍សាត់លោកជុំទៀវសមាជិកាក្រមប្រឹក្សាខេត្តនិងលោកស្រីអភិបាលរងខេត្តបាននាំយកទៀនចំណាំព្រះវសា និងទីអទីនប្រកេនដល់ប្រសង់ដែលគង់ចាំព្រះវស្សាតាមបណ្ដាវត្តអតខ័តចំនួន7វត្តរួមមានវត្តអំពួយវត្តពលលីជ័យវត្តស្រះរំដេងវត្តជងរុកវត្តបឹងថ្នោតវត្តសន្ត្រេនិងវត្តដីក្រហមស្ថិតនៅស្រុកតាលូសែនជ័យនិងស្រុកភ្នំក្រវ៉ាញបានប្ររព្ភធ្វើនៅបෞជានីធានលោកអុកញ៉ាក្លៀងមឿងនិងជំទាវខាន់ខៀវស្ថិតក្នុងភូមិកំពែងស្្វាយឃុំสนามព្រះស្រុកបាកានខេត្តប៉ោយប៉ែត លោកស្រីម៉ែនផាលីអភិបាលរងនៃគណៈអភិបាលខេត្តនឹងជាប្រធានគណៈកម្មការគ្រប់គ្រងបោជនាឋានលោកអុកញ៉ាឃ្លៀងមឿងនិងជំទាវខាន់ខៀវបានជម្រាបជូនថាជារៀងរាល់ឆ្នាំគឺឲ្យតែចូលមកដល់បនចូលព្រះវស្សាទៀងធណៈដឹកនាំទៀងជីវកកនិងបងប្អូនសប្បរសជនទាំងក្នុងខេត្តនិងក្រៅខេត្តដែលមានចំណឺលើបារមីលោកអុកញ៉ាឃ្លៀងមឿងតែងតែនាំមកនៅថាវិការទៀនព្រះវស្សានិងគ្រឿងបរិក្ខារមកថ្វាយដល់លោកអុកញ៉ាមិនដែលខកខានឡើយ ជាស្ដែងឆ្នាំនេះអាយដាមមෞធនិនអភិបាលខេត្តពោធិ៍សាត់និងលោកជំទាវមានសំអាងព្រមទាំងប្រតិភូជាច្រើនទៀតមានសធាច្រាចរឆ្លាក្នុងវិស័យប្រពុតศาสនាបាននាំមកនៅទីនវាសានិងសੰភិរៈបរិខាយ៉ាងច្រើនសម្រាប់បនជូលព្រះវសានៅក្នុងបុជនាធានលោកអង្គាឃ្លាំងមឿងនិងជំទាវខណ្ឌខៀវ ភាសាទីនប្រវាសានិងបរិខាននៅទីនេះមានច្រើនប្រប្រាស់មិនអស់ទើបគណៈកម្មការគ្រប់គ្រងបូជនាធានបានសំកអនុញ្ញាតពីអាយ៉្តោមអភិបាលខេត្តក៏ដោយជាម្ចាស់ដើមទីននិងប្រធានដើមប៉ុនជ្រើសរើសយកវត្តអារាមចំនួន7ដែលមើឃើញថាអត្តខ័តជាងគេហើយនៅចុងកាត់មាត់ញោកបានធ្វើពិធីប្រកេនជារួមតែម្ដងក្នុងនាមចំនួនមុខគណៈកម្មការគ្រប់គ្រងបូជនាធានលោកស្រីម៉ែនផាលី សូមសំដាយនៅអំណរគុណយ៉ាងជ្រាលជ្រៅជូនចំពោះអាយដំនិងលោកជំទាវព្រមទាំងសបរសជនទាំងអស់ដែលមានសធាច្រិតថ្លាក្នុងវិស័យប្រពុតសាសនានិងមានចំណឿលើបារមីលោកអញ្ញាក្នុងឱកាសបន់ជោព្រះវរសានីឆ្នាំនេះនៅបុជនាឋានប្រវត្តិសាស្ត្រក្នុងទឹកដីខេត្តពោធិសាត់លោកស្រីបានឲ្យដឹងដែរថាបន់ជោព្រះវរសាគឺជាពេលវេលាមួយដែលប្រសងគ្រប់វត្តគងចាំព្រះវរសាអររយៈពេល3ខែ គឺមិនអាចនិមន្តត្រាច់ចរបណ្ឌបាតបានឡើយហេតុនេះហើយបានជាថ្នាក់ដឹកនាំនិងពុទ្ធបរិស័ទតែងតែរួបរวมសមាគមគ្នាបង្កើតឲ្យមានទីនព្រះវស្សានិងគ្រឿងបរិខាននេះឡើងដើម្បីចូលរួមជួយទំនុកបំរុងដល់ប្រសង់រហូតដល់ចេញព្រះវស្សាវិញក្នុងឱកាសនោះអាយ្យដំនិងលោកជំទាវក៏បានប្រគេនទីយាទានដល់ប្រសង់ដែលគង់ចាំព្រះវស្សាក្នុងមួយវត្តទីនព្រះវស្សាពីគូអង្គ50គីឡូក្រាមមាន7កេសត្រីខໍ1កេសធំប្រេងឆា5លីត្រ តែ5គីឡូក្រាមសកស5គីឡូក្រាមត្រីងៀត5គីឡូក្រាមទឹកបរិសិទ្ធ4កេសទឹកក្រូច4កេសនិងបច្ច័យ310000រៀលផងដែរ